الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وخلق الله السماوات والأرض بالحق ولتجزى كل نفس بما كسبت وهم لا يظلمون أفرأيت من اتخذ إلهه هواه وأضله الله على علم وختم على سمعه وقلبه وجعل على بصره غشاوة فمن يهديه من بعد الله أفلا تتذكرون di mutawat tafsir Quran dan sangkai dengan surah Al-Jathiyah di ayat 52 dengan ayat ini Allah SWT akan mencik prab tha Allah SWT berkat mei dengan day ki damin mulahai teram terai cilai Allah SWT mencik prab tha wa khalaqallahu samawati wal arda bilhaq mini tha hai Allah SWT berkat mei cikran cuan dengan day ki ដោយមូលហេតុត្រឹមត្រូវពិតប្រាកដអល្លាហ៍ស៊ូឡាបានបង្កើតមេឃនឹងដីក្នុងលក្ខណៈលេងសើចឬក៏គ្មានគោលបំណងជាលក្ខអំពីការបង្កើតនោះទេវ៉ាលីទូជាហ្សាគុលនាហ្វស៊ីមប៊ីម៉ាកាសាបាត់វ៉ាហុំឡាយុតឡាមូនអល្លាហ៍ប្រាប់ថាគេនឹងតបស្នងបុគ្គលគ្រប់រូបតាមអ្វីដែលគាត់បានសាងមានន័យថាប្រសិនបើបុគ្គលម្នាក់ក៏សាងទង្វើល្អការតបស្នងគឺល្អប្រសើរប៉ុន្តែបើសិនបើអ្វីដែលគាត់បានសាងមិនល្អវិញនោះការតបស្នងក៏ទៅតាមប្រភេទនៃទង្វើវ៉ហុំឡាយុសឡាមូនអល្លាហ៍ប្រាប់ថាពួកគេគឺមិនត្រូវគេបំពាននោះទេគេមិនប្រព្រឹត្តទង្វើអយុត្តិធម៌នោះទេកាលណាពួកគេបានសាងទង្វើល្អគឺគេមិនបន្ថយផលបុណ្យឬក៏លុបបំបាត់នៅទង្វើល្អដែលពួកគាត់សាងនោះទេប៉ុន្តែជាមួយនឹងដែលសាងទង្វើអាក្រក់គាត់ក៏ត្រូវទទួលនៅបាបកម្មដូចគ្នាគេមិនដាក់បន្ទុកលើបុគ្គលណាម្នាក់លើកលែងតែអ្វីដែលគាត់បានសាងចឹងការដែលអល្លាហ៍ស្លាប់ប្រកាន់មេជាច្រើនជាន់ក្នុងផែនដីគឺមិនមែនដើម្បីលែងសាយឬក៏គ្មានគោលបំណងជាឡានោះទេអល្លាហ៍ស្លាប់ប្រកាន់មកគឺមានហេតុផលមានគោលបំណងច្បាស់លាស់អំពីការបង្កើតគ្មានអ្វីមួយដែលអល្លាហ៍ស្បានតឡាប្រកាន់មកហើយគ្មានមូលហេតុត្រឹមត្រូវនោះទេអល្លាហ៍បានមន្ទូលថាអ្វីរ៉ៃតាមនិតខដអ៊ីឡាហហូហវ៉ាហូអដលឡាហូឡាអាឡាអ៊ីលមិនមានថាតានាក់គីរទេអូមូហាំម៉ាត់ជួនណមើលទៅជាមួយអ្នកខ្លះដែលគាត់យកចំណងរបស់ខ្លួនធ្វើជាព្រះជាម្ចាស់ផ្សេងពីអល្លាហ៍ស៊ូហានូតាឡាវ៉ាអដលឡាហូឡាអាឡាអ៊ីលមិនអល្លាហ៍ស្លាបានឲ្យធ្វើគេវង្វេងអល្លាហ៍ស្លាបានធ្វើគេវង្វេងបន្ទាប់ពីចំណេះដឹងបានមកដល់ពួកគេហើយបន្ទាប់ពីពួកគេបានដឹងហើយចឹងនៅក្នុងអាយ៉ានេះអល់ឡោះបានបញ្ជាក់ប្រាប់ថាមានមនុស្សខ្លះគឺយកចំណងខ្លួនឯងធ្វើជាព្រះជាម្ចាស់មានន័យថាពួកគេគោរពចំពោះចំណងខ្លួនឯងអ្វីដែលខ្លួនឯងចង់ធ្វើអ្វីគឺគាត់នឹងធ្វើដោយមិនគិតថាតើវាត្រូវឬខុសដោយមិនគិតថាវាល្អឬអាក្រក់សំខាន់គឺអ្វីដែលខ្លួនចង់ធ្វើចូលប្រាប់ថាបុគ្គលនេះគឺដូចជាអ្នកដែលយកចំណងរបស់ខ្លួនធ្វើជាព្រះជាម្ចាស់ពួកគាត់សុខចិត្តធ្វើអ្វីៗសប្បាយយ៉ាងដើម្បីចំណងរបស់ខ្លួនដោយមិនខ្វល់អំពីលទ្ធផលចុងក្រោយហើយជាទូទៅអ្នកដែលងាកចេញពីអល់ឡោះស៊ុបហានុតាឡាគឺជាអ្នកដែលអនុវត្តតាមហវានុស៊ូគឺជាអ្នកដែលអនុវត្តតាមចំណងខ្លួនឯងដោយមិនគិតអំពីលទ្ធផលចុងក្រោយដោយមិនគិតអំពីលទ្ធផលចុងក្រោយដែលខ្លួនត្រូវទទួលចូលប្រមានជាពួកអ្នកទាំងឡាយដែលយកចំណងខ្លួនឯងធ្វើជាព្រះជាម្ចាស់ផ្សេងពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាចឹងគាត់អាចអធិភាពលើចំណងរបស់ខ្លួនជាងអល់ឡោះស៊ុបហានាហូវ៉ាតាឡាចឹងគាត់គឺជាអ្នកដែលធ្វើសេរីទៅជាមួយអល់ឡោះស៊ុបហានាហូវ៉ាតាឡាព្រោះថាគាត់មិនអាចអធិភាពលើបទបញ្ជារបស់អល់ឡោះមិនអាចអធិភាពលើបម្រាមរបស់អល់ឡោះមិនអាចអធិភាពលើការណែនាំរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានោះទេគឺគាត់អនុវត្តអ្វីៗសពយ៉ាងគឺទៅតាមចំណងទៅតាមការចង់បានរបស់ខ្លួនទៅតាមទំនឹងចិត្តរបស់ខ្លួនប៉ុណ្ណោះ
ឡោះប្រាប់ថាអ្នកដែលធ្វើបែបនោះវ៉ាដលឡាហ៊ុឡាហ៊ូអាឡាអ៊ីលមអ្លាហ៍សូឡាធ្វើឲ្យគេវង្វេងបន្ទាប់ពីចំណេះដឹងបានមកដល់ពួកគេហើយមានន័យថាក្រោយពេលដែលគេបានដឹងហើយពួកគេនៅតែវង្វេងដែរព្រោះការដឹងរបស់គេគឺមិនបានជួយពួកគេឲ្យបានឡើយដោយសារមូលហេតុចម្បងគឺពួកគេមិនឲ្យអតិភិបលើចំណេះដឹងត្រឹមត្រូវនោះទេអ្វីដែលពួកគេឲ្យអតិភិបគឺចំណងខ្លួនឯងចំណងខ្លួនឯងជាងអ្នកដែលអនុវត្តតាមចំណងដោយបោះបង់ចោលសេចក្តីណែនាំផ្សេងផ្សេងមកពីអាឡាហ៍ស៊ុបហានវតាឡាក៏ប្រឈមនឹងគ្រោះថ្នាក់ហើយមនុស្សដែលអនុវត្តតាមចំណងខ្លួនឯងនេះដែលអតិភិបលើវាលើអ្វីៗទាំងអស់គាត់គឺជាអ្នកដែលធ្វើសេរិចនឹងអាឡាហ៍ស៊ុបហានវតាឡាគាត់គឺជាទិសកោនៃចំណងតណ្ហាខ្លួនឯងគាត់ជាទិសកោនៃចំណងតណ្ហាខ្លួនឯងវ៉ខតមអាឡាសម្ហ៊ីវ៉កលប៊ីហ៊ីវ៉ជាអាឡាអាឡាបាសារីហ៊ីវិសាវៈអល់ឡោះប្រាប់ថាបុគ្គលនោះដែរជាអ្នកដែលអល់ឡោះបានបោះត្រាចិត្តទៅលើត្រជារបស់គាត់លើការស្ដាប់ឮរបស់គាត់មិនឲ្យទទួលផលពីអ្វីដែលគាត់ស្ដាប់ឮនោះទេមានថាទោះជាគាត់ស្ដាប់ឮប្រការល្អយ៉ាងណាក៏គាត់មិនទទួលផលពីប្រការល្អនោះដែរព្រោះអល់ឡោះបានបោះត្រាចិត្តឲ្យវកលប៊ីហ៊ីដូចគ្នាដែរចិត្តរបស់គាត់គឺគាត់លែងយល់អ្វីដែលត្រូវថាជាប្រការត្រឹមត្រូវដែលស្គាល់អ្វីដែលជាប្រការខុសថាជាប្រការខុសត្រូវនិងខុសចំពោះបុគ្គលនេះគឺចំណងរបស់គាត់អ្វីដែលគាត់ចង់គឺត្រូវអ្វីដែលគាត់មិនចង់គឺខុសអញ្ចឹងគាត់មិនយកច្បាប់ដែលមានមកពីអល់ឡោះសុបានឡាមកវិនិច្ឆ័យទេគឺគាត់យកចំណងខ្លួនឯងមកវិនិច្ឆ័យអញ្ចឹងជាលទ្ធផលអល់ឡោះបោះត្រាផ្ចិតទៅលើចិត្តរបស់គាត់បោះត្រាផ្ចិតទៅលើទិជារបស់គាត់វ៉ាឡាបសារីហ៊ីគីសាវ៉ាហើយនៅលើផ្នែករបស់គាត់ក៏អាឡោះដាក់របាំងបិទចិត្តមិនអោយមើលឃើញអ្វីដែលជាប្រការត្រឹមត្រូវហើយដឹងថាវាជាប្រការត្រឹមត្រូវនោះទេមានន័យថាសិនវចិត្តត្រូវបានវោត្រាផ្ចិតត្រជាត្រូវបានវោត្រាផ្ចិតហើយផ្នែកត្រូវបានអាឡោះសូឡាដាក់របាំងអំពីការបិទជាងបុគ្គលនេះគឺជាអ្នកដែលវង្វេងរហូតដល់ថ្ងៃដែលគាត់ស្លាប់ជាងអាឡោះប្រាប់ថាហ្វមៃយ៉ាឌីហ៊ីមីនបាឌីឡាតាមានណាដែលអាចចង្អុលបង្ហាញផ្លូវបុគ្គលនេះបានក្រៅពីអាឡោះសូឡាបន្ទាប់ពីអាឡោះបោះត្រាចិត្តទៅលើចិត្តទៅលើទិជាដាក់របាំងទៅលើភ្នែករបស់គាត់តាមានណាអាចណែនាំគាត់មករកផ្លូវត្រូវវិញបានគឺមិនមានថ្ងៃវល់ត្រឡប់មករកផ្លូវត្រូវទេអហ្វាឡាតាតាក់ការូនអរប្រាប់ថាតើអ្នកមិនពិចារណាទេឬអ្នកមិនយកជាមេរៀនដើម្បីគិតដើម្បីពិចារណាទេឬចំណុចក្នុងការរស់នៅរបស់យើងយើងឃើញថាអ្នកខ្លះគាត់រស់នៅក្នុងស្ថានភាពបែបនោះការរស់នៅក្នុងទុនយារបស់គាត់គឺដើម្បីតែបំពេញចំណងតណ្ហាខ្លួនឯងដើម្បីតែសះវ៉ាដើម្បីតែសះវ៉ាខ្លួនឯងដើម្បីតែចំណងខ្លួនឯងគាត់មិនខ្វល់អំពីភាពត្រឹមត្រូវឬមិនត្រឹមត្រូវមិនខ្វល់អំពីភាពល្អប្រសើរឬក៏មិនល្អប្រសើរនោះទេសំខាន់គឺអ្វីដែលគាត់ចង់បានអញ្ចឹងអ្នកនេះគឺជាអ្នកដែលប្រឈមនឹងគ្រោះថ្នាក់ព្រោះអល់ឡោះពមាននឹងការបាត់គាត់ចិត្តអំពីភាពត្រឹមត្រូវទុកឲ្យគាត់រវេងរហូតដល់ថ្ងៃដែលគាត់ស្លាប់ទៅជួបនឹងអល់ឡោះសុបហានាហ៊ូវតាឡាវកាលូម៉ាហ៊ីយ៉ាអ៊ីឡាហាយាតុនឌុនយ៉ានមូតវនះយ៉ាវម៉ាយូហ្លីគូណាអ៊ីឡាដាហ៍រអល់ឡោះប្រាប់ថាពួកគេមានថាអ្នកកាហ្វេទាំងឡាយដែលបដិសេធការរស់ឡើងវិញក្រោយពេលស្លាប់នេះថ្ងៃបរលោកពួកគាត់និយាយថាម៉ាហ៊ីយ៉ាអ៊ីឡាហាយាតុនឌុនយ៉ាnamutu wa nahya mean tha vi khmien avai krau pi ka ruoh noi khrong dunya no te mean tha cha chivit ke mean ta nei khrong dunya yeung srap hai ruoh lang veng wa ma yuhlikuna ila dahr pukat ni tha krau pi srap ke mean ai ruoh lang veng te mean ta cha chivit noi khrong dunya ni panoh mean te ka ruoh lang veng krau pi ស្លាប់ចាក់ចេញពីទុនយកហើយក៏និយាយថាម៉េចដែលកាហ្វេរ៉ូម៉ាយូលីគូណាអ៊ីឡាដាហ៍មានអ្វីដែលអាចបំផ្លាញពួកយើងបានក្រៅពីពេលវេលានោះទេវ៉ាម៉ាឡហុំប៊ីដាលីកាមិនអ៊ីលមិនអ៊ីនហុំអ៊ីឡាយ៉ាហ៊ុននូនអល់ឡោះប្រាប់ថាពួកគេដែលនិយាយបែបនោះគឺមិនផ្អែកលើចំណេះដឹងនោះទេអ្វីដែលពួកគាត់ពឹងផ្អែកគឺការមន្ទិលសង្ស័យប៉ុណ្ណោះការមន្ទិលសង្ស័យប៉ុណ្ណោះចឹងនៅក្នុងអាយ៉ានេះអល់ឡោះចង់បញ្ជាក់ប្រាប់ថាអ្នកដែលគាត់បដិសេធអ្នកដែលគាត់មិនជឿចំពោះការរស់ឡើងវិញនៅថ្ងៃគីយ៉ាមត
ការក្រោកពីកបោរមកវិញការជំនុំជម្រះនៅខែអាខិរ៉ាតពួកគាត់គ្មានអំណះអំណាងអីទេហើយការពិតនៅជាវិញខ្លួនគាត់គឺសុទ្ធតែបង្ហាញអំពីការរស់ឡើងវិញនៅថ្ងៃគៀមមនុស្សក្រោយពេលស្លាប់ពួកគាត់នឹងរស់ឡើងវិញជាស្ដែងមនុស្សគ្រប់រូបយើងឃើញថាអល់ឡោះសុលាឲ្យយើងមើលឃើញសេចក្តីស្លាប់តូចដែលយើងនៅពេលយប់គ្រប់គ្នាគឺចូលសម្រានគាត់លែងដឹងអីទាំងអស់លែងដឹងពីអ្វីដែលនៅជាមួយខ្លួនគាត់លែងដឹងពីអ្វីដែលនៅក្បែរខ្លួនគាត់ដល់កើតឡើងហើយពេលព្រឹកគាត់ភ្ញាក់មកវិញដឹងអ្វីៗសពបែបយ៉ាងសួរថាការដែលគាត់នៅអាចមើលឃើញគាត់នៅអាចស្ដាប់ឮគាត់អាចដឹងពីរឿងរ៉ាវដែលកើតឡើងជាមួយខ្លួនគាត់ហើយពេលគាត់សម្រានគាត់អាចដឹងអីទាំងអស់ព្រៀបដូចជាស្លាប់ដែលអល់ឡោះបានចាត់ទុកថាវាជាការស្លាប់តូចហើយពេលព្រឹកគាត់អាចរស់ឡើងវិញដឹងអ្វីៗសពបែបយ៉ាងនេះជាផុសតាងមួយដែលអល់ឡោះឲ្យយើងមើលឃើញសម្រាប់តែការរស់នៅក្នុងឌុនយ៉ាក៏យើងមានលក្ខណៈដែលប្រហាក់ប្រហែលពីការរស់ឡើងវិញនិយាយថាពេលដែលយើងភ្ញាក់ពីព្រឹកមកវាដូចជាការរស់ឡើងវិញព្រោះថាពេលដែលយើងសម្រានយើងមិនដឹងអំពីអ្វីដែលកើតឡើងនោះទេអញ្ចឹងមនុស្សក្រោយពេលស្លាប់ហើយគេយកគាត់ទៅកបោតថ្ងៃគេអត់ការរស់ឡើងវិញគឺងាយស្រួលអញ្ចឹងអត់មានរឿងអីពិបាកទេយើងសួរថាតើមនុស្សភ្ញាក់ពីព្រឹកមានការលំបាកអត់មនុស្សវិញភពលោកដល់អស់សម្រាប់ឲ្យគាត់ភ្ញាក់ឡើងវិញហើយពេលយប់គាត់ចូលសម្រានលែងដឹងខ្លួនហើយពេលព្រឹកអស់សម្រាប់ឲ្យគាត់រស់ឡើងវិញដឹងខ្លួនឡើងវិញអត់មានអីពិបាកសម្រាប់អល់ឡោះសូឡាទេចឹងការដែលដកហូតយកជីវិតរបស់ពួកគាត់ហើយផ្ដល់ជីវិតឲ្យវិញនៅថ្ងៃគៀមអត់មិនមែនជារឿងលំបាកទេវាជារឿងដែលយើងមើលឃើញជាក់ស្ដែងចឹងនេះជាការពិតមួយដែលអ្នកកាហ្វេអ្នកដែលប្រឆាំងនឹងអល់ឡោះសូឡាគឺពួកគាត់មិនជឿនោះទេហើយពួកគាត់និយាយថាម៉េចវម៉ាយូហ្លីកូណាអ៊ីឡាដាហ៍ពួកគាត់ចាត់ទុកថាគ្មានអ្វីអាចបំផ្លាញយើងនោះទេគ្មានអ្វីអាចដកហូតយកជីវិតរបស់យើងនោះទេមានតែពេលវេលាគាត់ចាត់ទុកថាពេលវេលាមានថាមនុស្សកាលកើតគាត់ចាស់ស្លាប់ហើយក្រោយពេលស្លាប់គឺចប់ចឹងគាត់ចាត់ទុកពេលវេលាគឺជាអ្នកដែលមានអធិពលលើគាត់ប៉ុន្តែការពិតការគិតរបស់គាត់គឺខ្លីគាត់នៅឃើញត្រឹមពេលវេលាប៉ុន្តែគាត់ភ្លេចអ្នកដែលបញ្ជាពេលវេលាទាំងអស់នោះគឺអល់ឡោះសុផានូតាឡាដែលជាអ្នកចាត់ចែងពេលវេលាទាំងអស់នោះអញ្ចឹងបើគាត់គិតវែងឆ្ងាយបន្តិចទៀតគាត់នឹងដឹងថានៅមានអ្នកដែលនៅពីក្រោយពេលវេលាគឺអល់ឡោះសុផានូតាឡានៅក្នុងហាឌីស1ហាឌីសកុស៊ី1ដែលនប៊ីសល់សាឡាមបានរាយការណ៍ពីបន្ទូលរបស់អល់ឡោះសុលាថាយុនីបណូអាដាមយសុបុដាហរវ៉ានដាហរអឡាមីមតូលថាកូនចៅអាដាមគេបានធ្វើឲ្យប៉ះពាល់ដល់យើងពួកគាត់បានជេរប្រមាថចំពោះពេលវេលាហើយយើងគឺជាអ្នកដែលចាត់ចែងពេលវេលាវកលីបុលឡៃលាហូវ៉ានហារះអឡាប្រាប់ថាយើងជាអ្នកដែលបង្វិលពេលយប់និងពេលថ្ងៃអ្នកខ្លះថ្ងៃខ្លះគាត់រស់ស៊ីខាតគាត់ថាថ្ងៃនេះសយ
Allah Subhanahu wa taala ចិត្តនៅក្នុងអាយ៉ាត់នេះដែលអ្នកកាហ្វេទាំងឡាយក៏និយាយថាគ្មានអ្វីដែលអាចធ្វើគាត់ស្លាប់បានលើកលែងតែពេលវេលាគឺអត់ទេពេលសម្ដីរបស់ពួកគាត់គឺមិនត្រឹមត្រូវនោះទេពេលវេលាអត់មានឥទ្ធិពលអីលើគាត់ទេអ្នកដែលឲ្យស្លាប់ឬរស់គឺអល់ឡោះស៊ុបហានាហូវតាឡាឡោះប្រាប់ថាអ៊ូម៉ាលហ៊ុមមីដាលិកាមិនអ៊ីលមិនអ៊ីនហ៊ុមអ៊ីលឡាយ៉ាដុននេះថាពួកគេគឺអត់មានជំនះដឹងឬភ័ស្តុតាងអ្វីលើ អ្វីដែលពួកគាត់និយាយនោះទេអ្វីដែលគាត់និយាយគឺមានតែការមន្ទិលសង្ស័យប៉ុណ្ណោះ وإذا تتلى عليهم آياتنا بينات ما كان حجتهم إلا أن قالوا ائتوا بآبائنا إن كنتم صادقين نبالا كسوت آيات آيات رباه جين براب تكان تغانو وقال نجيتها ما كان حجتهم إلا أن قالوا មានថាផ្ទាំងរបស់ពួកគេអំណាចអំណាចរបស់ពួកគេគឺគ្មានអ្វីក្រៅពីការនិយាយថាឥទូប៊ីអាបាអ៊ីណាអ៊ីនគុនទុំសាឌីកីនចូលអ្នកយកឪពុកម្ដាយរបស់យើងជីដូនជីតារបស់ពួកយើងឲ្យរស់រានមានជីវិតវិញមកប៉ុសិនបើពួកអ្នកអះអាងត្រឹមត្រូវពិតប្រាកដអ្នកដែលកាហ្វេអ្នកដែលមុស្រីគីនទាំងឡាយដែលគាត់ប្រឆាំងដែលគាត់បដិសេធការរស់ឡើងវិញនៃតេកៀមត ពួកគាត់និយាយទៅកាន់រសោរបស់អល់ឡោះដល់អល់ឡោះបញ្ជូនមកថាប្រសិនបើអ្នកអះអាងថាក្រោយពេលស្លាប់មានអ្នកដែលធ្វើឲ្យរស់រានមានជីវិតឡើងវិញមែនឥឡូវដូនតាពួកយើងឪពុកម្ដាយពួកយើងដែលស្លាប់ហើយអ្នកអាចបរោះពួកគេនៅក្នុងទុនយ៉ាងនេះមកមានថាពួកគាត់និយាយក្នុងលក្ខណៈកឿននៅក្នុងលក្ខណៈបដិសេធជីវៈជីវៈបញ្ហានេះពលិលឡាហ៊ូយុហ្យីគុំស៊ុមមាយូមីទុគុំ ซุมมายัจมะอุกุมอิลายามิลกิยามะห์ลารัยบะฟีฮ์วะลากินนะอักษะรันนาสลายะอ์ลามูนอัลลอฮ์បានតបទៅកាន់អល់ឡោះបានឲ្យនបីយើងតបទៅកាន់អ្នកទាំងនោះថាគុលអោមុហម្មាត់ជឿអ្នកគុលទៅកាន់ពួកគេថាអល់ឡោះយុហ្យីគុំអល់ឡោះគឺបានធ្វើឲ្យពួកអ្នករស់រានមានជីវិតមហាយซุมមាយូមីទុគុំក្រោយមកអល់ឡោះស៊ុបហានាហូវតាឡា ដល់ហូតយកជីវិតពួកអ្នកវិញទុំមាយាជាមកគុំអ៊ីឡាយ៉ាមិលក្រោយមកអល់ឡោះប្រមូលផ្ដុំពួកអ្នកទៅតេកៀមាត់ឡារ៉ៃបាហ្វីមានការមន្ទិលសង្ស័យនោះទេវ៉ាលាគិនអក្ទរណាសឡាយ៉ាឡមូនប៉ុន្តែមនុស្សជាច្រើនពួកគាត់មិនដឹងនោះទេនៅក្នុងអាយ៉ានេះអល់ឡោះឲ្យនបីយើងមុហម្មាត់សុលឡាមប្រាប់ទៅកាន់ពួកគាត់ថាតាមពិតពួកអ្នកទាំងអស់គ្នាគឺត្រូវបានអល់ឡោះសម្លាប់ធ្វើឲ្យរស់រានមានជីវិតហើយជាដូនជីតារ
ពួកអ្នកគឺថតនៅក្នុងស្ថានភាពស្លាប់មិនទាន់មានជីវិតទេនៅក្នុងដំណាក់កាល4ខែដំបូងនៃកំណើតមនុស្សមិនទាន់មានជីវិតដាច់ដライទេមិនទាន់មានជីវិតដាច់ដライពីឪពុកម្ដាយរបស់គាត់ទេចុះឡោះប្រាប់ថាពួកអ្នកកាលពីមុនចាប់កំណើតនៅក្នុងផ្ទៃម្ដាយជាដំណក់តកម្មក្រោយមកជាវិវត្តទៅជាដុំឈាមក្រោយមកទៅជាដុំសាច់ក្រោយមកវិវត្តចេញជារូបរាងដំណាក់កាលដំបូងនោះគឺអត់មានជីវិតទេពួកអ្នកដូចជាអ្វីមួយដែលស្លាប់ហើយក្រោយមកអឡោះសូឡាផ្ដល់ជីវិតឲ្យពួកអ្នកអញ្ចឹងអឡោះបានធ្វើឲ្យពួកអ្នករស់នៅក្នុងផ្ទៃម្ដាយរបស់ពួកអ្នកប៉ុន្តែពួកអ្នកមិនពិចារណាទេហើយពួកអ្នកក៏កើតចេញមករស់នៅក្នុងទុនយាអឡោះសូឡាបន្តមកគឺដល់ហូតជីវិតពួកអ្នកចេញពីទុនយាអញ្ចឹងមានន័យថាកាលដែលពួកអ្នកចាប់កំណើតមិនទាន់មានជីវិតអឡោះសូឡាផ្ដល់ជីវិតឲ្យពួកអ្នកបានចុះក្រោយពេលដែលពួកអ្នកស្លាប់ចេញពីទុនយាឬអីដល់អឡោះសូឡាអសមត្ថភាពក្នុងការបង្កើតពួកអ្នកសាថ្មីចឹងវាជារឿងងាយស្រួលការបកការលើកទី2គឺស្រួលជាងការបកការលើកទី1ពីមុនពួកអ្នកអត់មានវត្តមាននៅក្នុងផែនដីនេះទេសួរថា100ឆ្នាំមុន200ឆ្នាំមុនយើងទាំងអស់គ្នានៅឯណាអ្នកណាស្គាល់ពួកយើងមានអ្នកណាស្គាល់ទេហើយក៏មិនដឹងថាយើងនៅទីណាដែរប៉ុន្តែអល្លោះស្រាប់មានសមត្ថភាពបង្កើតយើងឲ្យរស់រានមានជីវិតក្រោយមកអល្លោះស្លាប់យើងស្លាប់តើការបកើលើកទី2ពិបាកជាងឬក៏បកើលើកទី1ពិបាកជាងបកើលើកទី1ពិបាកជាងមែនទេបើលើកទី1បកើរបស់បានហើយឬអីដែលលើកទី2អសមត្ថភាពឧទាហរណ៍ថា
បុគ្គលម្នាក់គាត់អត់ចេះធ្វើផ្ទះទេចឹងគាត់ធ្វើផ្ទះគាត់រៀនតាមគេគាត់អាចធ្វើផ្ទះទី1បានចឹងមានថាគាត់ចាប់ផ្ដើមចេះចុះការសាងសង់ផ្ទះលើកទី2របស់គាត់យ៉ាងម៉េចស្រួលជាងមិនគាត់អាចធ្វើទី1បានចឹងជាពួកមនុស្សយើងមិនមើលថាអ្នកដែលអាចធ្វើអ្វីមួយបានហើយគាត់ធ្វើលើកទី2ស្រួលជាងចុះអល់ឡោះសុបហានុតាឡាបកាយមនុស្សពីមុនមកបានរឿងអីក្រោយតែក្រោយពេលស្លាប់ដែលគាត់ធ្លាប់មានរូបរាងហើយបកាឡើងវិញអត់បានចឹងអល់ឡោះទាញអារម្មណ៍អ្នកដែលគាត់ប្រឆាំងជាមួយការរស់ឡើងវិញនៃថ្ងៃកិយាមិតហើយគាត់ពិចារណាមើលថាតើមួយណាដែលពិបាកជាងទៅទៅនឹងបញ្ហានេះព្រោះតែអល់ឡោះស្រាប់ប្រាប់ថាមនុស្សជាច្រើនគឺគាត់មិនដឹងទេគាត់មិនពិចារណាទេទៅទៅនឹងបញ្ហានេះ ولله ملك السماوات والارض ويوم تقوم الساعه يوم اذ يخسر المبطلون អល់ឡោះប្រាប់ថាកម្មសិទ្ធិមេជាច្រើនជាន់នឹងផែនដីគឺជារបស់អល់ឡោះសុផានុតាហើយនៅថ្ងៃកិយាមិតអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយគឺនឹងខាត់បងនឹងคล้ายទៅជាអ្នកដែលខាត់បងមានថាអ្នកដែលមិនជាជាមួយការរស់ឡើងវិញនៅថ្ងៃកិយាមិតដែលគាត់មិនខិតខំសាងទង្វើល្អកាលគាត់រស់នៅក្នុងទនីពេលដែលអាឡោះសុផានុតាឡាតបស្នងពួកគាត់គឺជាអ្នកដែលខាត់បងវតរៈគុលអ៊ុមមាទីនយ៉ាធៀវតរៈគុលអ៊ុមមាទីនយ៉ាធៀكل أمة تدعى إلى كتابها اليوم تجزون ما كنتم تعملون الله برابطة نتكاينو آه محمد نحن نمو كين رول أمات تنغ آه كي لط جنكم ورباه فوكي هاي أمات كروب روب ننتري كي هاي ننتري كي بركة هاي آي تاو كي ننمو بنشي أمال رباه قط أولا قط بان فوى نكرم دنيا ហើយគេនិយាយថាអលយមតុជាសោណមកគំគំតាមលូនតែនេះគេនឹងតបស្នងជាពួកពួកអ្នកតាមអ្វីដែលពួកអ្នកបានសាងពីមុនមកចាំមើលថាថ្ងៃកិយាមិតគ្រប់អ៊ុម្មតទាំងអស់នឹងត្រូវលុតជង្គង់ជាពួកមុខអល់ឡោះសុបហានុតាឡាហើយថ្ងៃនោះគឺគេប្រកាសហៅបុគ្គលគ្រប់រូបគឺទៅទទួលបញ្ជីអាម៉លដែលគាត់បានសាងនៅក្នុងទុនយាហើយគេប្រកាសថាការតបស្នងសម្រាប់ពួកអ្នកគឺទៅតាមអ្វីដែលពួកអ្នកបានសាងហាដាគីតាបូណាយ៉ាងទីកូអាឡៃគុំប៊ីលហកអ៊ីណាគុណណស្តង់ស៊ីហ៊ូម៉ាគុនទុំតាមលូននេះគឺជាបញ្ជីរបស់យើងដែលមឡៃការរបស់យើងបានកត់ត្រាពីអ្វីដែលពួកអ្នកបានសាងគឺនៅចំពោះមុខពួកអ្នកយ៉ាងពិតប្រាកដមានថាពេលគេប្រកាសគេបែងចែកបញ្ជីអាម៉ល់ឲ្យហើយគេថានេះគឺជាបញ្ជីអាម៉ល់ដែលពួកអ្នកបានសាងហើយបញ្ជីនេះគឺជាសាក្សីប្រឆាំងនឹងពួកអ្នកអ៊ីនណាគុនណានស្តង់ស៊ីហ៊ូម៉ាគុនទុំតាមលូនអល់ឡោះប្រាប់ថាពិតប្រាកដណាស់យើងគឺជាអ្នកដែលចម្លងទុកពីអ្វីដែលពួកអ្នកបានធ្វើមានថាអល់ឡោះសូឡាបានប្រើមឡៃកាត់ឲ្យចម្លងទុកទាំងអស់អ្វីដែលបុគ្គលគ្រប់រូបបានធ្វើពេលគាត់រស់នៅក្នុងទុនយាចឹងនៅថ្ងៃកិយាមិតគ្មានអ្វីមួយដែលអាចលះបង់ពីអល់ឡោះសុបឡាបាននោះទេអល់ឡោះនឹងបកអក្រាតទាំងអស់ទង្វើអក្រក់របស់អ្នកដែលសាងទង្វើអក្រក់ទាំងឡាយបញ្ជីដល់គាត់ទទួលបានគឺជាការពិតនៃអ្វីដែលគាត់បានធ្វើកាលគាត់រស់នៅក្នុងទុនយានៅក្នុងអាយាកូរ៉ានក្នុងសូរ៉ាកាហ្វីអល់ឡោះបានបន្ទូលថាវូឌីអលគីតាបហ្វតរ៉ាល់មុជរីមីនមុស្វីកីនមីម៉ាហ្វីវយកូលូនយ៉ាវៃលតណាម៉ាលីហាដាលគីតាបឡាយូហ្គាឌីរូសហ្គីរ៉ាឡាយូហ្គាឌីរូសហ្គីរ៉ាតោវ៉ាឡាកាប៊ីរ៉ាតានអ៊ីឡាអ៊ះសាហាវវ៉ាជាឌូម៉ាអាមីលូហាឌីរ៉ាវ៉ាឡាយ៉ុលីមរ៉ាប់បូកាហាដាអល់ឡោះប្រាប់ថានៅពេលដែលបញ្ជីត្រូវបានគេដាក់ពេលនោះអ្នកដែលសាងទង្វើអក្រក់ទាំងឡាយគឺមានការភ័យខ្លាចញាប់ញ័រយ៉ាងខ្លាំងព្រោះថាការរស់នៅក្នុងទុនយ៉ាពួកគាត់មិនរំពឹងថាអ្វីដែលពួកគាត់ធ្វើពីទង្វើអក្រក់ទាំងឡាយគ្មាននរណាដឹងគ្មាននរណាបានឃើញពួកគាត់មិនគិតថាមានគេក៏ត្រាទុកហើយយកមកបង្ហាញឲ្យពួកគាត់មើលឃើញវិញទេអញ្ចឹងពេលដែលឃើញបញ្ជីនោះយ៉ាងម៉េចពួកគាត់ស្លាំងកាំងពួកគាត់មានការភ័យខ្លាចញាប់ញ័រហើយឡោះប្រាប់ថាម៉េចវៃអកូលូនយ៉ាវៃឡាឆាណាពួកគាត់និយាយថាអន្តរាយហើយពួកយើងនិយាយថាពួកគាត់ធ្លាប់គិតថារួចខ្លួនប៉ុន្តែ
ngay nó cứ trời kề vô tụng vơ rồi bà con mau cắt cái đấy con đi tha ăn tài hại có tha mình chi ấy có nấm ớt giang ni tố chữ thông giang ná cứ trời ban rạ xa tục trời ban có tra tục tận ngọt ôi chờ đu mà ai mi lu hào về rồi hai phụ con ban bật ra khơi nhở vậy đó phụ con ban sang tận ngọt cứ miên lên không mà chi nó tận ngọt ولا يظلم ربك احد هاي الله سي مچاه ربانه كي من ممبين لើ ណ ណា ម្នាក់ នោះ ទេ មាន ន័យ ថា សិន វកល មិន បាន សាង ធ្វើ អក្រក់ ទេ គេ មិន កត់ ត្រា ប្រការ អក្រក់ ឲ្យ គាត់ ទេ ជាង មឡៃកាត ដែល នៅ រង ចាំ កត់ ត្រា ទង្វើ របស់ បុគ្គល គ្រប់ រូប គឺ មាន ធៀប យុត្តិធម៌ បំផុត មាន ធៀប យុត្តិធម៌ បំផុត មិន បន្ថែម ហើយ មិន បន្ថយ ហើយ មិន ស៊ី សំណូក សូក ប៉ាន់ នោះ ទេ មាន ន័យ ថា ធ្វើ យ៉ាង ម៉េច នៅ ថ្ងៃ នោះ គឺ គេ ចម្លង ទុក ដូច អ្វី ដែល គាត់ បាន ធ្វើ អញ្ចឹង ដូច អ្វី ដែល គាត់ បាន ធ្វើ នៅ ក្នុង ពលិយ ចេះ ករណី នេះ គឺ អ្នក ដែល សាង ធ្វើ អក្រក់ នៅ ថ្ងៃ នោះ ទោះ ជា គាត់ ខំ ត វ៉ា យ៉ាង ណា ខំ រក លេស រក ខាត់ ផល ដើម្បី ដោះ សារ យ៉ាង ណា ក៏ មិន រួច ខ្លួន ដែរ នៅ ជីវ មុខ អាឡោះ សុផានុ ទ្រឹស ព្រោះ សាក្សី មាន ពី មឡាអ៊ីកាត ដែល អាឡោះ សុផានុ ទ្រឹស ឲ្យ គាត់ ត្រា ពី ទង្វើ របស់ គាត់ មាន ពី មក្លោក ដែល នៅ ជុំវិញ គាត់ មាន ពី អវយវៈ របស់ គាត់ ហើយ មាន ពី អាឡោះ ស្បហានុ ទ្រឡា ផ្ទាល់ ទាំង សួរ ថា តើ អាច រួច ខ្លួន ឬ អត់ សម្បី តែ ខ្លួន ប្រាណ របស់ គាត់ អវយវៈ របស់ គាត់ ក៏ និយាយ ប្រាប់ អាឡោះ ស្បហានុ ទ្រឡា ពី អវ័យ ដែល គាត់ បាន សាស នៅ ក្នុង ពុញ្ញ ទាំង សួរ ថា តើ អាច រួច ខ្លួន ឬ អត់ នៅ ជាមួយ មក អាឡោះ ស្បហានុ ទ្រឡា ទាំង មិន អាច រួច ខ្លួន ទេ អ្នក ដែល សាង ធ្វើ អក្រក់ ទាំង ឡាយ ទោះ ជា ខំ ដោះ សារ យ៉ាង ណា ក៏ មិន អាច រួច ខ្លួន ដែរ ព្រោះ សាក្សី និង ផ្ខ តាង គឺ មាន ពេញ ទាំង អស់ អាឡោះ សាឡា នឹង បង្ហាញ ឲ្យ គាត់ មើល ឃើញ មុន នឹង ចូល ថា នរក គឺ គាត់ នឹង អស់ ចិត្ត ថា នោះ គឺ ជា ទង្វើ របស់ គាត់ ហើយ គាត់ នឹង អស់ ចិត្ត ថា គាត់ លែង មាន លេស ដោះ សារ ទៀត ហើយ មាន ន័យ ថា លេស ដោះ សារ គឺ សម្រាប់ មនុស្ស មាន ទី ប្រចាំ ទេ គាត់ ប្រកែក ដោះ សារ ប៉ុន្តែ ជាមួយ មុខ អាឡោះ ស្វាន តាឡា គឺ មនុស្ស នឹង គ្មាន ហេតុ ផល តបិ រក្សា ក្រៅ ពី អ្វី ដែល ជា ការ ពិត ដែល គាត់ បាន សា នៅ ក្នុង ពុំ យើ សូម ឌូអា ពី អាឡោះ ស៊ុបហានុ តាឡា ឲ្យ យើង ទាំង គ្នា មាន សុវត្ថិភាព នៅ ថ្ងៃ ដែល ជួប នឹង អាឡោះ ស៊ុបហានុ តាឡា សូម ឌូអា ពី អាឡោះ ស៊ុបហានុ តាឡា ឲ្យ យើង ចូល ទៅ ក្នុង ចំណោម អ្នក ដែល អាឡោះ ស៊ុបហានុ ចូល ទៅ ក្នុង សូរ្ហ្គា ដោយ គ្មាន ការ ចំនួន ជម្រះ ឲ្យ គ្មាន ការ ឆ្លង កាត់ នៅ អាដាប سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك وصلى الله على نبينا محمد وعلى آله وصحبه أجمعين